បនាយករដ្ឋមន្ត្រីបាទប្រាក់សុខុនមានគម្រោងបាទជួបទ្វេភាគីជាមួយនឹងលោកជំទាវបាទសេលីបាទសេស៊ីលីយ៉ាម៉ាល់សបាទស្ដុំស្នងការពាណិជ្ជកម្មសភាបាទសហភាពអឺរ៉ុបនឹងជាប្រធានបាទគណៈប្រតិភូផ្សេងផ្សេងទៀតបាទនៅក្នុងឱកាសប្រជុំចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសបាទសហភាពអឺរ៉ុបនៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកបាទជាបន្តសូមតាមដាននៃការលើកឡើងរបស់អាដាមអបានយុរដ្ឋមន្ត្រីប្រាក់សុខុនបាទតាមកអាយដាមប្រាក់សុខុនអបានយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីការប្រទេសនិងសហប្រតិបត្តិការអន្តរជាតិបានដឹកនាំគណៈប្រតិភូអញ្ជើញទៅចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការប្រទេសអាស៊ានសហភាពអឺរ៉ុបដែលនឹងប្រព្រឹត្តទៅនៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកនៅថ្ងៃទី21ខែមករាឆ្នាំ2019នេះគឺតតាមការអញ្ជើញរបស់លោកជំទាវហ្វេដេរីកាមូហ្គេនរីនីតំណាងជាន់ខ្ពស់នៃសហភាពអឺរ៉ុបទទួលបន្ទុកកិច្ចការបរទេសនិងគោលនយោបាយសន្តិសុខនិងជាអនុប្រធាននៃគណៈកម្មការអឺរ៉ុបនៅក្នុងកំឡុងពេលនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងសមាភិកអឺរ៉ុបនឹងពិភាក្សាគ្នាអំពីវិស័យនៃកិច្ចសហប្រតិបត្តិការមួយចំនួនដែលមានផលប្រយោជន៍រួមដើម្បីសម្រេចនូវគោលបំណងរួមមួយនៃសមាហរណកម្មតំបន់ប្រកបដោយសន្តិភាពស្ថិរភាពនិងវិបុលភាពតាមការបញ្ជាក់ពីសំណាក់អាយដាមកេតសាផាន់អ្នកនាំពាក្យក្រសួងការបរទេសបានឲ្យដឹងថាក្នុងកំឡុងពេលស្នាក់នៅទីក្រុងប្រ៊ុចសែលអាយដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនមានគម្រោងនឹងជួបធ្វើភិក្ខីជាមួយអាយដាមឌីឌីយេរ៉េនដឺឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសនិងកិច្ចការអឺរ៉ុបរបស់បែលហ្សិកលោកជំទាវសេស៊ីលីយ៉ាម៉ាល់ស្ត្រុំស្នងការពាណិជ្ជកម្មសហភាពអឺរ៉ុបជាមួយប្រធានគណៈប្រតិភូផ្សេងៗទៀតអនុប្រធានរដ្ឋមន្ត្រីធ្វើដំណើរទៅប្រជុំនៅវិហារថាប្រជុំដល់ប្រទេសអាស៊ានសហភាពអឺរ៉ុបបាទ